You are my dream, I live for loving you. ជាទូទៅអ្នកនរអគ្នាប្រហែលជាស្គាល់ហើយក្រុមហ៊ុនហុងដាឬក៏ហៅថាភាសាជប៉ុនថាហុនដាដែលអ្នកនរអគ្នាស្គាល់ថាជាហុងដាហុងដាហើយវាមានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជាបណ្ដាប្រទេសនៅលើពិភពលោកថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍នៅទាំងអស់គ្នាមកដឹងអំពីប្រវត្តិស្ថាបនិកដែលបង្កើតក្រុមហ៊ុនហុងដានេះឡើងតែគាត់មានប្រវត្តិកំសត់ជាច្រើនបែបណានោះតោះតាមដានទស្សនាជាមួយគ្នាលោកសូជីរ៉ូហុង
trong đồng bọn Iwata gọn prote Japan lâu khi dịch quân prochbon trong cruise xa đại miền ở pok chỉ chiến đại nên mà đại chỉ nhận đồng bọn capi của mà đập hiệp còn cứ chiêm mình nuôi đại sau chân kế trong trong thả riết nên cá sleep bẹ co mình bàn trong đồng đại đội xa tay bánh hà cruise xa là bọn quạt miền chiêm hiệp mình sau chỉ tu thiệp nơi thứ hai mới quạt của bạn khơi rồi chuyển lâu đồng bọn đại chỉ ảnh nụ sau ri mùi để quạt mình ai bấm play bán cứ nụ bên đang quạt ba rồi tam hấp say như đồng chốn hai đường cho thà hai đầu váy có bị ai rồi bạn ក្រោយ មក នៅ ឆ្នាំ 1922 បន្ទាប់ ពី បញ្ចប់ សិក្សា នៅ បឋម សិក្សា គាត់ ក៏ បាន ចាក់ ចេញ ពី ផ្ទះ ហើយ ក៏ ធ្វើ ការ ជា ជំនួយការ ម្នាក់ នៅ ក្នុង ហាង ជួសជុល រថយន្ត មួយ កន្លែង ដែល មាន ឈ្មោះ ថា Atsukai នៅ ទី ក្រុង Tokyo ពី ព្រោះ គាត់ ស្រឡាញ់ តាំង ពី តូច មក ម្ល៉េះ តាក់ទង ទៅ នឹង គ្រឿង ម៉ាស៊ីន ហើយ គាត់ ក៏ បាន ព្យាយាម ឆាបកាស ទាំង អស់ ដែល គាត់ មាន ដើម្បី ធ្វើ ការ ជាមួយ មួយ នឹង ជំនាញ ដែល គាត់ ស្រឡាញ់ ហើយ ពេល នោះ ម្ចាស់ ហាង ជួសជុល ក៏ បាន ឲ្យ គាត់ នឹង ជួសជុល អនុញ្ញាត ឲ្យ គាត់ ជួសជុល រចនា ឡាន ប្រណាំង ហើយ ក្រោយ មក ទៀត គាត់ ក៏ បាន រចនា ប្លាន ប្រណាំង ដែល មាន ឈ្មោះ ថា Sutis ក្រោយ មក គាត់ ក៏ បាន យក ឡាន ដែល គាត់ បាន បង្កើត ឡើង ទៅ ប្រណាំង ជា មួយ នឹង ព្រឹត្តិការណ៍ មួយ នៅ ក្នុង ប្រទេស ជប៉ុន ដែល គាត់ បាន ទទួល បាន ចំណាត់ ថ្នាក់ លេខ 1 គឺ នៅ ថ្ងៃ ទី 23 ខែ វិច្ឆិកា ឆ្នាំ 1924 ហើយ ជ័យ ជំនាញ ទៀត សោត ក៏ បាន ធ្វើ ឲ្យ យានដ្ឋាន Atsukai បាន ខ្លាយ ទៅ ជា យានដ្ឋាន មួយ ក្នុង ចំណោម យានដ្ឋាន ដែល មាន ប្រជាប្រិយភាព បំផុត ក្នុង ទី ក្រុង Tokyo ហើយ ក្នុង រយៈ ពេល 5 ឆ្នាំ បន្ទាប់ ពី ការ រញ្ជួយ ដី ក្រុម ហ៊ុន ហាង មួយ នេះ ក៏ បាន ពង្រីក អាជីវកម្ម របស់ ខ្លួន ដោយ បើក សាខា ជា ច្រើន កន្លែង ក្នុង តំបន់ នៅ ឆ្នាំ 1928 Honda បាន ត្រឡប់ ទៅ ស្រុក កំណើត របស់ គាត់ វិញ ហើយ បាន ចាប់ ផ្ដើម អាជីព ថ្មី មួយ ដែល មាន ឋានៈ ជា មេ ជាង ជា កប៉ាល់ គាត់ គឺ ជា មនុស្ស ដែល ស្រឡាញ់ ជា ខ្លាំង ទៅ លើ រថយន្ត ហើយ ចាប់ តាំង ពី រូប លោក នៅ វ័យ ក្មេង ម្ល៉េះ ហើយ លោក ក៏ ធ្លាប់ បាន បើក នឹង ប្រណាំង ឡាន ដោយ ប្រើប្រាស់ យានដ្ឋាន របស់ មិត្តភក្តិ គាត់ ទៀត ផង ក្រោយ មក គាត់ ក៏ បាន សម្រេច ចិត្ត បើក ឧស្សាហកម្ម ផលិត រថយន្ត ហើយ មិន យូរ ប៉ុន្មាន ការ ខិត ខំ ប្រឹង ប្រែង របស់ គាត់ បាន ឲ្យ ផល ហើយ គាត់ ក៏ ទទួល បាន ការ ចុះ កិច្ច សន្យា សម្រាប់ ការ ផ្គត់ ផ្គង់ ពីស្តង់ សម្រាប់ ផលិត រថយន្ត Toyota តែ ជា សំណាង អក្រក់ របស់ គាត់ គាត់ បាន បាត់ បង់ នៅ កិច្ច ព្រម ព្រៀង ដោយ សារ តែ ផលិតផល របស់ គាត់ មិន មាន គុណភាព ទៅ តាម តម្រូវ ការ របស់ Toyota ដូច នេះ លោក ក៏ បាន ទៅ កាន់ រោង ចក្រ ជា ច្រើន ក្នុង ប្រទេស ជប៉ុន ដើម្បី រក មើល ពី វិធី ពង្រឹង គុណភាព របស់ ម៉ាស៊ីន ដោយ ការ ផលិត ពីស្តង់ ដែល មាន ប្រសិទ្ធភាព ដោយ មិន យូរ ប៉ុន្មាន គាត់ ក៏ បាន រក ឃើញ ហើយ ម៉ាស៊ីន ដំណើរ ការ ខ្ពស់ បំផុត ដែល អាច ប្រើ កម្មករ ដែល គ្មាន ជំនាញ ដើម្បី ផលិត បាន ពីស្តង់ ដែល មាន គុណភាព ខ្ពស់ Toyota ក៏ បាន ចាប់ អារម្មណ៍ និង ទៅនឹង ផលិតផល របស់ គាត់ ហើយ បាន ទិញ វា នៅ ឆ្នាំ 1941 ក្រោយ មក គាត់ ក៏ បាន ចាប់ ផ្ដើម បង្កើត ក្រុម ហ៊ុន មួយ ដែល មាន ឈ្មោះ ថា Tokai Siki ដើម្បី ផលិត នៅ ក្នុង ទំហំ មួយ ដែល មាន លក្ខណៈ ធំ ជាង មុន ពេល នោះ Toyota បាន ទិញ ភាគរយ នៃ ភាគ ហ៊ុន ក្រុម ហ៊ុន ហើយ Soichiro និង Toyota បាន សាង ទំនាក់ ទំនង អាជីវកម្ម ដ៏ យូរ អង្វែង ជាមួយ គ្នា នៅ ឆ្នាំ 1946 គាត់ ក៏ បង្កើត Honda Technical Research Institute នៅឆ្នាំ 1942 គាត់ក៏បង្កើត Honda A-Thai ផងដែរភាពជោគជ័យក្នុងពេលនេះបានជំរុញឲ្យគាត់ព្យាយាមបន្តទៀតគឺនៅឆ្នាំ 1948 គាត់ក៏បានបង្កើតក្រុមហ៊ុនផ្ទាល់ខ្លួនមួយដែលមានឈ្មោះថា Honda Motor Company ក្នុងឆ្នាំបន្ទាប់ក្រុមហ៊ុនរបស់លោកបានផលិតម៉ូតូដែលមានរាងតូចមួយដែលមានឈ្មោះថា Dream D ហើយវាបានត្រៀមខ្លួនជាស្រេចដើម្បីចូលប្រកួតប្រជែងទីផ្សារតាមរយៈការផ្សាយពាណិជ្ជកម្មដ៏មានឥទ្ធិពលជាច្រើនក្នុងរយៈពេលមិនបានមួយទសវត្សរ៍ផងក្រុមហ៊ុន Honda បានក្លាយជាក្រុមហ៊ុនផលិតម៉ូតូដ៏ធំជាងគេក្នុងលោកហើយជាក្រុមហ៊ុនដែលមានចំណែកក្នុងទីផ្សារលក់ម៉ូតូក្នុងសហរដ្ឋអាមេរិកច្រើនជាងចំណែកទីផ្សារលក់រថយន្តរបស់ក្រុមហ៊ុន Toyota និង Nissan ទៀតផងចាប់តាំងពី
Soichiro Honda tutu ban chuk chai khlang mok chmu robos lok ban teak tieng nyak sa pormen chi chran mok thu bot sampi hai ko chi awai dai lok chou chet phang dai krom hon ni ban khlai te chi krom hon lomdap ti 3 khnom prateh dai mien krom hon Toyota ning Nissan tae mentri dak chun ning krosung panichakam ning usahakam ban chi yu bombak teak chet lok Honda pi ka banchu krom banchou krom hon robos lok te khong krom hon tieng nu tae tu 3 chi yang ni kdai lok no tae pchiem rohot ban chneah chet krosung ni doy banchi rojon prapet Sport model S500 ដែល មាន តម្លៃ ទាប និង មាន លក្ខណៈ ខុស ពី រថយន្ត ប្រភេទ Sport ដែល ផលិត ដោយ ក្រុម ហ៊ុន ផ្សេង ទៀត ក្រុម ហ៊ុន Honda បាន បន្ត ចេញ រថយន្ត model ថ្មី ថ្មី ជា បន្ត បន្តប តែ ក្រុម ហ៊ុន នេះ នៅ តែ មាន ទំហំ តូច នៅ ឡើយ គឺ អាច ផលិត រថយន្ត បាន ត្រឹម តែ 3000 គ្រឿង តែ ប៉ុណ្ណោះ ក្នុង ឆ្នាំ 1966 នៅ ឆ្នាំ 1975 Honda បាន ផលិត រថយន្ត ដ៏ ល្បី ឈ្មោះ មួយ ដែល មាន ឈ្មោះ ថា Honda Civic ហើយ នៅ ឆ្នាំ 1980 ក្រុម ហ៊ុន មួយ នេះ បាន លក់ រថយន្ត មានចំនួន រហូត ដល់ 375,000 គឺ ក្នុង ទីផ្សារ សហរដ្ឋ អាមេរិក គឺ មាន ចំនួន ច្រើន ជាង 3 ដង បើ ធៀប ជាមួយ នឹង ក្រុម ហ៊ុន Subaru ហើយ ច្រើន ជាង 2 ដង បើ ប្រៀបធៀប ជាមួយ នឹង ក្រុម ហ៊ុន Mazda តែ ក្រុម ហ៊ុន មួយ នេះ មិន អាច ប្រៀបធៀប ទៅ នឹង ក្រុម ហ៊ុន Toyota និង Nissan បាន ទេ នៅ ឆ្នាំ 1991 ពួក គេ បាន បញ្ចេញ Honda NSX ដែល ជា រថយន្ត ដំបូង ភ្ជាប់ ដោយ ម៉ាស៊ីន V6 ហើយ លោក Honda បាន បង្រីក ក្រុម ហ៊ុន របស់ គាត់ រហូត ដល់ ឯនី សមុទ្រ និង ល្បី ល្បាញ មក ទល់ នឹង ឆ្នាំ 2020 នេះ យ៉ាង ណា មិញ លោក Soichiro Honda បាន ស្លាប់ នៅ ថ្ងៃ ទី 5 សីហា ឆ្នាំ 1991 នៅ មន្ទីរពេទ្យ 1 នៅ ក្នុង ទីក្រុង Tokyo